នោះអង្គុយ ស្ដៅពេកបាទអរមែនទេ ហ្នឹងហើយ បាទអីមកយកទៅស្បាត់អីស្ដៅពេក ហ្នឹងហើយពុកម៉ែបងប្អូនមានសន្តិភាពទៅយើងមានអ្វីៗទាំងអស់មានសន្តិភាពទៅយើងអាចមានការកសាងនៅអសរតផលផ្សេងៗមានការជួបជុំប្រទេសខ្មែរស្រឡាញ់សន្តិភាពចង់បានសន្តិភាព បាទសម្រាប់បងប្អូនយើងអរអរសូមសូមដល់ទៀត ជ័យយកព្រះកងកម្ពុជា បាទបាទរំភើបខ្លាំងណាស់បងប្អូនអើយមើល គាត់បង្ហាញក្តីក្តីរំភើបរីករាយ ស្រឡាញ់ពេញបេះដូងរបស់គាត់ទាំងអស់គ្នាបាទមើលចុះហើយអត់មកនេះវាច្រើនគឺអត់ទាន់បាយទេបាទទុកបាយ អ៊ំស្រីខ្លះគាត់មកតាំងពីមកពួកតាំងពីឆ្ងាយឆ្ងាយហ៎ សូមដល់ទៀតបាទ មកទទួលស្វាគមន៍អ៊ំស្រីអ៊ំស្រីខ្លះគាត់នៅខេត្តឆ្ងាយឆ្ងាយគាត់ដឹងតែព្រះកងទ័ពយើងត្រូវបានដោះលែងឲ្យមានសេរីភាពគឺគាត់បានមកចូលរួមគឺគាត់បានមកចូលរួមឥឡូវនោះយើងឃើញថាក្បួនមកហើយពុកម៉ែបងប្អូនក្បួនមកលឹមលឹមហើយនោះក្បួនដង្ហែព្រះកងទ័ពយើងជាង18រូប ស្រែកទាំងអស់គ្នា ឃើញលឹមលឹមហើយដល់ព្រៀបសហើយនោះ បាទបាទយើងត្រូវស្រែកទាំងអស់គ្នាពេលអត់អស់ស្រែកដល់ទីយករបស់របស់កម្ពុជា ណណ បាទតោះតោះតោះសូមឡើងទៀតបងប្អូនមើលចុះបាទបងប្អូន នឹងហើយនេះជាក្តីរំពឹងក្តីរំពឹងរបស់បងប្អូនជាប្រដ្ឋមកប្រទេសមកប្រទេស